សួស្តីអ្នកនរណាជួបសម្បត្តិរាជនៅពុទ្ធនឹងអ្នកនរណាមើលទ្វារនេះទ្វារទឹកទ្វារដែលយើងតន់បានបានឆ្នាំវាជាប្រភេទសច្ចៈសច្ចៈរិទ្ធសោះនេះបាញ់ហើយសច្ចៈដូចគ្នាទេបាញ់ទៅណោហើយយើងបាញ់ទៅណោហើយអេតោះឥឡូវយើងមកមើលពីរបៀបនៃការលាយថ្នាំទាំងអស់គ្នាអូខេឥឡូវយើងមកមើលពីថ្នាំនេះថ្នាំនេះខ្ញុំធ្វើការបាញ់សម្រេចហើយទ្វារដែលឈើនេះវាឈើកកកណាស់ទៅកកប្រេះតិចប្រេះខ្លាំងមែនតើអញ្ចឹងយើងក៏ត្រូវធ្វើវាដើម្បីវេលាមិនប៉ុណ្ណឹងតោះយើងទៅមើលពីរបៀបនៃការលាយថ្នាំខ្ញុំទាំងអស់គ្នាបាទតោះអ្នកនរគ្នានេះថ្នាំយើងខ្ញុំមានកដងទឹកសុទ្ធ1មួយលីត្រខ្លះមួយហើយនឹងលីសាំងសាំងកោបហើយខ្ញុំច្រកក្នុងកដងដែលក្នុងពីដងដែលវាលាបថ្នាំទ្រនាប់ចឹងវាចេញពណ៌តិចដែរអត់មានបញ្ហាទេហើយនេះពណ៌ធ្នងគឺនឹងនួនចាស់ពណ៌នឹងនួនចាស់អ្នកនរនេះពណ៌នឹងនួនចាស់ហិងកម៉ៅនេះពណ៌ទឹកក្រូចពណ៌ទឹកក្រូចនេះសម្រាប់ការលាយបាញ់ប្រភេទដែលគេចង់បានពណ៌សុក្រមឈើសុក្រមតែវាដាក់អានឹងច្រើនវារៀងរៀងឡើងហិងក្ហមទឹកក្រូចវាទឹកក្រូចហ្មងអ្នកនរនេះអញ្ចឹងវាសស្អាតទេអញ្ចឹងយើងត្រូវលាយពណ៌នេះលាយពណ៌នឹងនួនចាស់តោះយើងមើលរបៀបនៃការលាយរបស់ខ្ញុំទាំងអស់គ្នាអូខេនេះខ្ញុំចាក់សាំងចូលនៅក្នុងកណ្ដុងមួយខ្ញុំចាក់ចូលហ្នឹងហើយឥឡូវខ្ញុំចាក់សាំងហើយនេះសាំងសុតអ្នកទាំងអស់គ្នាសាំងកោបសុតហើយបន្ទាប់មកយើងប្រើប្រភេទ25ស្ងួត25ស្អាតពូប្រភេទឯវ៉ាន់ខ្លះយើងបាញ់ភ្លឺវាអត់ស្អាតទេអ្នកទាំងអស់គ្នាមានប្រតាមឯវ៉ាន់ដែរឯវ៉ាន់ណាឯវ៉ាន់ខ្លះយើងបាញ់ភ្លឺទៅមើលទៅស្អាតហ្មងតែប្រភេទឯវ៉ាន់ខ្លះយើងបាញ់ភ្លឺទៅវាអត់ស្អាតដូចប្រភេទចម្លាក់ឬអីទៀមទាយើងប្រើស្អាតប្រភេទអស់ហ្នឹងវិញគឺយើងមើលទៅវាតិចភ្នែកហ្មងមើលទៅវាដូចរស់រវើកមកអានេះយើងដាក់កូនរឹងចូលកូនរឹងចូលស្អាតហើយនឹងកូនរឹងចូលដាក់មកមុំណាទៅហើយយើងតបមកយើងលាយពណ៌ទឹកក្រូចចូលអូខេបន្តមកទៀតយើងលាយពណ៌នឹងនួនចាស់ហើយជាងធ្វើការគ្រប់គម្រោវាដើម្បីក្លុកតម្រងហើយជាងបានទឹកពណ៌មួយសម្រាប់ការបាញ់ទៅលើឈើកកហើយហើយជាងជាពណ៌សក្រមសក្រមគឺពណ៌វាចាស់ល្អវាមិនក្ហមពេកហើយក៏មិនប៉ិនខ្មៅពេកតែល្មមហើយរួចហើយបើសិនជាយើងគិតថារាវពេកអញ្ចឹងយើងថែមតិចទៀតមកយើងថែមប្រភេទ27ថែមឆ្នាំនេះតិចទៀតមកក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំប៉ិននេះល្មមបាញ់ហើយយើងមុននឹងបាញ់យើងធ្វើការរមើម៉ាស់ដែលយើងប្រើឲ្យចាស់ចាស់ហ្នឹងយើងយកមកវាច្រោះវាដើម្បីឲ្យវាស្អាតធ្វើក្នុងហ្នឹងក៏វាមានធ្លីមានកតិចអីតិចតួចដែរអញ្ចឹងយើងធ្វើការបាញ់យើងធ្វើការច្រោះវាសិនមកដើម្បីឲ្យវាបាញ់ទៅវាកាន់តែស្អាតតែម្ដងទី1ទី2ការពារក្បាលបាញ់របស់យើងផងនេះរបៀបនៃការបាញ់ឈើកកោះឲ្យទៅជាពណ៌សក្រមណ៎អរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគ្រប់គ្រងនៅឆានែលនេះហើយ
កុំភ្លេចចុច Subscribe នៅ Channel នេះផងដើម្បីឲ្យឆាប់គោរព 1,000 Subscriber នៅខ្វះច្រើនអ្នកនរនេះជួយគ្រប់គ្រងផង Channel នេះហើយនឹងព្យាយាមដល់ចំណេះដឹងល្អល្អដល់អ្នកទាំងអស់គ្នាទៀតដែលតាក់ទងទៅនឹងការប្រើប្រាស់ថ្នាំថ្នាំវាមានច្រើនយើងតាមពិតជាខ្លះក៏រត់តល់ស្គាល់ថ្នាំអននោះទេដេសាអីដេសាតែទម្លាប់នៃការប្រើតតគ្នាជាងខ្លះក៏ធ្លាប់ប្រើថ្នាំផ្សេងអញ្ចឹងទៅជាងខ្លះធ្លាប់ប្រើថ្នាំផ្សេងតែតាមទម្លាប់ប្រើមួយមួយក៏វាល្អម្យ៉ាងដែរតែក្នុងនោះក៏យើងត្រូវឲ្យបានស្គាល់ថ្នាំប្រភេទថ្នាំឲ្យបានច្រើនហើយឲ្យដឹងអំពីអត្ថប្រយោជន៍នៃថ្នាំនីមួយនីមួយប្រភេទថ្នាំស្អាតចេះឧទាហរណ៍ថាថ្នាំស្អាតចេះយើងប្រើទៅលើអ្វីយើងប្រើទៅលើសម្ភារៈស្គ្រឿងសង្ហារឹមមួយណាស័ក្តិសមហើយប្រភេទភ្លឺប្រភេទភ្លឺមានដូចជាការអែការអែSP ហើយនឹងប្រភេទភ្លឺមួយមុខគេហៅថាអរឹងអទុនគេនោះហ្នឹងហើយនឹងប្រភេទស្អាតគឺមាន27 17 25 15ហើយដូចជាមានប្រើក្នុងធុងក៏មានដែរដូចជា G5000 ក៏ប្រភេទថ្នាំភ្លឺដូចគ្នាហើយមានប្រភេទថ្នាំច្រើនទៀតមុខទៀតហើយសម្រាប់ទំនាប់វិញគឺមានដូចជា PU NC អ្នកខ្លះហៅ BL អីហ្នឹងទៅតាមទំនាប់តាមមានថ្នាំច្រើនដែលយើងត្រូវស្វែងសិក្សាស្វែងយល់និងដឹងអំពីអត្ថប្រយោជន៍គុណប្រយោជន៍របស់ថ្នាំនីមួយនីមួយឲ្យបានច្រើនដើម្បីយើងប្រើទៅឲ្យចំគោលដៅកុំឲ្យខុសពីព្រោះយើងមើលទៅប្រភេទអីវ៉ាន់ខ្លះយើងឃើញដូចខ្ញុំសំបាននិយាយអញ្ចឹងថាប្រភេទអីវ៉ាន់ខ្លះយើងបាញ់ស្អាតទៅវាមើលទៅស្អាតតែអាប្រភេទអីវ៉ាន់ខ្លះយើងបាញ់ស្អាតទៅវាអត់ស្អាតតបភ្លឺបន្តិចបានវាស្អាតអញ្ចឹងជាទូទៅប្រភេទចម្លាក់ចម្លាក់មិនថាចម្លាក់តូចឬក៏ចម្លាក់ធំទេបាញ់ស្អាតគឺស្អាតបំផុតចម្លាក់អត់ទៀមទាការភ្លឺទេវាទៀមទាការស្អាតដើម្បីឲ្យមើលឃើញសាច់កាយវាច្បាស់ច្បាស់ប្រភេទចម្លាក់គេផ្ដោតសំខាន់ទៅលើរូបរាងចម្លាក់នីមួយនីមួយហើយនឹងផ្ដោតសំខាន់ទៅលើក្រយៅឈើនីមួយនីមួយប្រភេទទ្វារតុកទូកៅអីយើងមើលតាមជាក់ស្ដែងប្រភេទខ្លះយើងប្រើមិនភ្លឺខ្លាំងពេកទេយើងប្រើមកល្មមដូចជាកៅអីកូនកលឹងទូទូចអីជាងគាត់ប្រើមួយណាចំណេញគាត់ចូលចិត្តប្រើហ្នឹងហើយហើយយើងមុនដំបូងពិសេសអាភ្លឺហ្នឹងមើលឃើញដំបូងគឺស្អាតហើយភ្លឺស្អាតតែទៅពេលមើលយូរទៅវាសាំហើយកាយរបស់វាក៏មិនសូវជាឃើញប្រមាណច្បាស់ប្រមាណដែរដូចស្អាតវាស្អាតវាភ្លឺខ្លាំងហើយវាយើងមើលពីចម្ងាយវាដូចកញ្ចក់ចេញចំណាំងផ្លាមកវិញអត់ឃើញកាយទេតែបើសិនជាយើងប្រើស្អាតវាស្អាតមួយបែបទេវាឃើញកាយច្បាស់ហើយសាច់ថ្នាំបានក្រាស់ល្អទៀតអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសឆ្គងមេត្តាកាន់តែពីទុកជួបគ្នានៅវីដេអូក្រោយៗទៀត